ទស្សនវិជនជាទីគោរពប្រមាណជាង10ថ្ងៃមកហើយដែរដ្ឋមន្ត្រីយោធានៅក្នុងប្រទេសនីសេបានធ្វើរដ្ឋប្រហារជំនវិញបញ្ហានេះមានមតិជាច្រើនបានលើកឡើងដល់ចោតជាសំណួរថាតើសង្គ្រាមនឹងផ្ទុះក្នុងទ្វីបអាហ្វ្រិកដែរឬទេបើសិនជារដ្ឋប្រហារនៅប្រទេសនីសេមានការលូកដៃពីក្រុមទីហ៊ីនស៊ីឈ្នូវេនឺរបស់ប្រទេសរុស្ស៊ីដូចនេះដើម្បីតទួលជ្រាបឲ្យកាន់តែលម្អិតពីការចោតសួរខាងលើ ជាបន្តសម័យលោកអ្នកនាងតាមដានទស្សនានៅសិកដីរីកាលំអិតដូចតទៅ រដ្ឋមន្ត្រីយោធាក្នុងប្រទេសនីសេបបានកន្លងប្រមាណជាងដល់ថ្ងៃមកហើយរដ្ឋប្រហារយោធានោះត្រូវពិភពលោកបានមើលឃើញថាគឺជាកំទេចភ្លើងដែលអាចនាំឆ្ឆេះជាសង្គ្រាមបានដែរបើសិនជារកវិធីពន្លត់มันตอนពេលវេលាដែនអាកាសរបស់នីសេបបានបាត់ការពីថ្ងៃអាទិត្យដែលជាថ្ងៃកំណត់ដោយប្រទេសមួយក្រុមក្នុងទ្វីបអាហ្វ្រិកដើម្បីដំរូវឲ្យមានដឹកនាំរដ្ឋប្រហារយោធានីសេត្រូវបដិសិទ្ធិអំណាចនិងដោះលែងប្រធានាធិបតីចប់ច្បាស់តាមលក្ខ ប្រជាធិបតេយ្យរបស់ប្រទេសនេះឡើងវិញអ្នកដឹកនាំរដ្ឋប្រហារម្នាក់នៃប្រទេសនេះសេលោកវរៈសនីឯកអាម៉ាឌូអាប់ត្រាម៉ាន់ បានថ្លែងតាមសារវីដេអូកាលពីថ្ងៃទី6ខែសីហាថានៅពេលដែលថ្ងៃកំណត់បានរំលងផុតនោះដែនអាកាសរបស់ប្រទេសនីសេមិនបន្តដឹកសារតែការកម្រាមកំហែងនៃការអន្តរាគមពីបੰដាប្រទេសចិត្តខាងតើការធ្វើរដ្ឋប្រហារយោធាក្នុងប្រទេសនីសេនិងបង្កជាសង្គ្រាមក្នុងទ្វីបអាហ្វ្រិកដែរឬទេប្រទេសនីសេគឺជាប្រទេសមួយក្នុងចំនួនប្រទេសដែលក្រីក្របំផុតរបស់សកលលោកប្រទេសនីសេគឺជា ប្រទេសដែលមានសម្បូរទៅដោយកលលែងបព៌ធបសិងសិងរបស់ជនជាតិប៉ុន្តែប្រទេសនេះក៏មានប្រវត្តិនៅក្នុងតំណុះតៃក្នុងរបស់ខ្លួនជាច្រើនរៃផងដែរទាំងការតែងនយោបាយរបស់ជនជាតិនិងសាសនាហើយតំណុះទាំងនេះបានធ្វើឲ្យប្រទេសនេះជា បានដូចក្នុងសាភៀបសន្តិសុខ1ដស្មុកស្មាញ់ក្រុមធ្វើរថប្រហាយោធាបានថ្លែងថាស្ថានភាពសន្តិសុខដែលកាន់តែក្តៀនក្តៀនតនុហើយគឺជាមូលហេតុស្នូលនៃការនាំយកព្រទុះឡងនៃរថប្រហានេះរថប្រហាយោធានៅនិសេត្រូវបាញ់ចាប់ផ្ដើមកាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2023ប្រធានាធិបតីលោកមហាម៉េតប៉ាស៊ុមត្រូវបាញ់ចាប់ខ្លួនដោយក្រុមឆ្មាំសន្តិសុខរបស់លោកហើយមនុស្សដែលស្ថិតនៅ ពីក្រុមក្នុងនៃអង្គរដ្ឋប្រហារនេះគឺអ៊ូដាំសនីអាប់ដូរ៉ាហាម៉ាន់ឈីអានីដែលជាមេបុគ្គលកងអង្គររបស់លោកប្រធាននាយកបុរីមូហាម៉េតបាស៊ុមរដ្ឋប្រហារយោធាកាលពីចុងខែកក្ដាឆ្នាំ2023គឺជារដ្ឋប្រហារយោធាជិលទី5ហើយចាប់តាំងពីប្រទេសនេះទទួលបានអឯករាជ្យពីប្រទេសបារាំងឆ្នាំ1960រដ្ឋប្រហារលើកដំបូងបង្អស់គឺនៅក្នុងខែមេសាឆ្នាំ1974 រថប្រហាលេខទី2បានកើតឡើងក្នុងឆ្នាំ1996រថប្រហាលេខទី3បានកើតឡើងក្នុងឆ្នាំ1999រថប្រហាលេខទី4បានកើតឡើងក្នុងឆ្នាំ2010ហើយ13ឆ្នាំបន្តពីនោះមករថប្រហាលេខទី5បានកើតឡើងទំលាក់ប្រធានាធិបតីលោកមហាម៉េតបាស៊ុំ ដែលកំពុងតែកើតឡើងនេះពេលនេះជាមួយនឹងស្ថានភាពដែលមានរដ្ឋប្រហារលើកទី5នេះវិស័យស្ថានជាតិនានា ត្រូវបានបាត់បតកោមកពីភ ieck ីទាំងសងខាងត្រូវគេឃើញបੰដាតាមដងផ្លូវរួមមានទាំងមនុស្សជាច្រើនពលអ្នកដែលគ្រប់ត្រួតការធ្វើរដ្ឋប្រហារយោធានោះផងដែរបំរាមកោចក្នុងប្រទេសត្រូវបានដាក់ដំណើរការថែមទៀតប៉ុន្តែនៅខាងក្រៅប្រទេសនីសេនោះវិញសកម្មភាពរបស់មេដឹកនាំរដ្ឋប្រហារត្រូវបានស្កតតោយ៉ាងខ្លាប់ប្រហារ ដោយសារហៅដ្រអាមេរិកនិងប្រទេសលោកខាងលិចមួយចំនួនក៏ដូចជាក្រមនៃបណ្ដាប្រទេសនៅអាហ្វ្រិកខាងលិចដែលពួកគេបានគម្រាមកំហែងធ្ងន់ធ្ងរនិងប្រើកម្លាំងបង្ក្រាបដាក់លើមេដឹកនាំធ្វើរដ្ឋប្រហារយោធាក្នុងប្រទេសនីសេសហគមន៍សេដ្ឋកិច្ចនៅបណ្ដារដ្ឋអាហ្វ្រិកលោកខាងលិច Ecovest ដែលជាប្លុកនៅក្នុងនិមន្តបានព្រមមានថាប្រសិនបើរបបយុធាធ្វើរដ្ឋប្រហារមិនចចចាញ់ទេវាអាចប្រឈមមុខនឹងអន្តរាគមយុធាដែលអាចកើតមានប្រទេសនីសេគឺជាប្រទេសមួយដែលស្ថិតក្នុងសហគមន៍សេដ្ឋកិច្ច Ecovest នេះមួយដឹកនាំរដ្ឋប្រហារនីសេมันបានចចចាញ់នឹងការកំរឹបនោះឡើយក្រុមប្លុកសេដ្ឋកិច្ច Ecovest បានផ្ដោតអស្ចានុវត្តដល់មេដឹកនាំរដ្ឋប្រហារយោធានោះរហូតដល់ថ្ងៃអាទិត្យទី6ខែសីហាឆ្នាំ2023ក្រុមប្លុកសេដ្ឋកិច្ច Ecoverse បានประเมินថារហូតដល់ថ្ងៃដាច់អស្ចានុវត្តនោះប្រឈមទៅរបបយោធានេះទេនៅតែបន្តការមិនចចចាញ់និងចចចេះការកាន់អំណាចគេនឹងចាត់វិធានការចាំបាច់ទាំងអស់ដើម្បីការស្នើសนับสนุนនេះច្បាស់ប្រដ្ឋមនុញ្ញសាជាថ្មីរួមទាំងការປາປ្រាស់កម្លាំងបង្ខំផងដែរ ក្រមប្លុកសេដ្ឋកិច្ច Ecoverse ក្រៅពីការប្រមានទាំងនេះនៅបានຈັດវិធីនៃការហាមការធ្វើដំណើរនៅបង្កកត្របសម្បត្តិមន្ត្រីយោធាប្រព័ន្ធនៅអំពើរដ្ឋប្រហារក៏ដូចជាសមាជិកក្រុមគ្រូសេឬជនស៊ីវិលទាំងឡាយណាដែលព្រមចូលរួមបម្រើក្នុងស្ថាប័នឬចូលរួមនៅក្នុងការបង្កើតរដ្ឋភិបាលថ្មីរបស់ក្រមយោធាធ្វើរដ្ឋប្រហារនោះប្រទេសបារាំងនិងសហភាពអឺរ៉ុបក៏បានកាត់ផ្តាច់ជំនួយរ៉ែងវត្ថុដល់ប្រទេសនេះអេថែមទៀតបាន បិរតប្រះហស្ថយោធាក្នុងប្រទេសនីសេណូវិញនៅរសៀលថ្ងៃអាទិត្យទី6ខែសីហាថ្ងៃកំណត់អសាណវត្តចុងក្រោយបានឈានមកដល់មានមនុស្សរាប់ពាន់អ្នក បានប្រមោគផ្ដុំគ្នានៅទីក្រុងនីមៃរាជធានីរបស់ប្រទេសនីសេតដើម្បីបង្ខំការគនត្រូលរបស់ពួកគេចំពោះក្រមយោធាធ្វើរដ្ឋប្រហារនិងពួកគេបញ្ចេញសំឡេងប្រឆាំងនឹងការដាក់ទណ្ឌកម្មដោយក្រុមប្លុកអ៊ីកូវសក្រុមធ្វើរដ្ឋប្រហារយោធានៅជាមួយគ្នានោះក៏បានប្រមាណតាមទរទុរដ្ឋាគេនឹងធ្វើការឆ្លើយតបវិញភ្លាមភ្លាមចំពោះការធ្វើអន្តរកម្មយោធាណាមួយពីសំណាក់បរទេសតាមរយៈកងកម្លាំងរដ្ឋសន្តិសុខ កងកម្លាំងការទិជាតិក្នុងប្រទេសនីសេនៅមុនថ្ងៃកំណត់អ s នវត្តដល់ថ្ងៃអាទិត្យទី6ខែសីហានោះមេដឹកនាំនៃក្រុម بلا ក Ecoverts ត្រូវបានគេឃើញថាបានជួបប្រជុំគ្នានៅក្នុងប្រទេសនីសេរីយ៉ាដែលនៅជាប់នឹងប្រទេសនីសេដើម្បីត្រៀមរៀបចំការឆ្លើយតបរួមគ្នាជាសហភាពចំពោះក្រុមធ្វើរដ្ឋប្រហារយោធានីសេរួមនឹងគម្រោងឆ្លើយតបដោយសកម្មភាពប្រយុទ្ធយោធាផងដែរដែលសកម្មភាពយោធានោះតែ ក្រមប្លុក Ecoverse បញ្ជាក់ថាគឺជាជំរឹះដ៏ចុងក្រោយបងអោះលោកអាប់ដាហ៍ហ្វតាហ៍មូសាស្នងការ Ecoverse ដែលទទួលបន្តគិច្ចការនយោបាយសន្តិភាពនិងសន្តិសុខបានថ្លែងថាធៀបផ្សំទាំងអស់ដែលនឹងត្រូវចូលធ្វើអន្តរកម្មក្នុងពេលຫນ້າមួយនោះត្រូវបន្តគិច្ចការនេះដោយភាពល្អល្អွန်រួមមានតាំងពេលវេលាធនធានដែលត្រូវការចាំបាច់រួមមាន តែរបៀបណេកណៃនិងពេលវេលាដែលកើតនឹងដល់ពង្រាយកម្លាំងបែបនោះក្នុងការឆ្លើយតបចំពោះសកម្មភាពក្រុមយោធានីសេដែលធ្វើរដ្ឋប្រហារប៉ុន្តែរហូតមកដល់ពេលនេះក្រុមប្លុកអេកូវើមិនតនបັນធ្វើសកម្មភាពយោធារបស់ខ្លួននៅឡើយទេការផ្ទុះរដ្ឋប្រហារយោធាក្នុងប្រទេសនីសេនេះបានធ្វើឲ្យសហរដ្ឋអាមេរិកមានក្តីឈឺឆ្អែលឬកិច្ចការងារការទូតរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លីនខិនបានប្រមាណថា ទ្វីបជាតីគូរបស់អាមេរិកជាមួយនឹងប្រទេសនីសេគឺនឹងពឹងផ្អែកលើអភិបាលកិច្ចប្រជាធិបតេយ្យនិងការគោរពប្រទេសនីសេគឺជាប្រទេសមួយដែលមានសារៈសំខាន់ចំពោះកិច្ចខិតខំប្រឹងប្រែងប្រឆាំងភេរវកម្មរបស់សហរដ្ឋអាមេរិកនៅក្នុងទ្វីបអាហ្វ្រិកប្រទេសនីសេគឺជាប្រទេសមួយក្នុងចំណោមប្រទេសមួយចំនួននៅក្នុងដំណបានដែលបានចូលរួមធ្វើជាមូលដ្ឋាននៃការរសាត្រូនរបស់សហរដ្ឋអាមេរិកនឹងជាគន្លែង ក៏កងកម្លាំងពិសេសអមរិកជាច្រើនរយនាក់នឹងក្រុមចំណេញផ្នែកដឹកចញ្ជូនដែលជាក្រុមចរួមក្នុងប្រតិបត្តិការប្រឆាំងភេរវកម្មរបស់ក្រុមបូកកូហារ៉មនិងសាខារបស់ក្រុមអាយស៊ីសក្នុងឆ្នាំ2017ទិញប្រតិបត្តិការពិសេសរបស់កងតពអមរិកចំនួន4នាក់ត្រូវបាញ់គេสําหรับក្នុងអង្គវិជារបស់ក្រុមភេរវកម្មអាយស៊ីករណីហេតុការនោះគឺនៅក្នុងឆ្នាំ2019សហរដ្ឋអាមេរិក បានបើកមូលដ្ឋាន drone របស់ខ្លួនក្នុងប្រទេសនីសេប្រចាំបរិការកម្ពុជាវត្តមានយោធាដទៃមួយរបស់ខ្លួននៅក្នុងប្រទេសនីសេហើយក៏មានក្រុមបੰដាតុន លើរាយធម្មជាតិនៅទីនោះផងដែរលោកពលីងខេនបានប្របបណ្ណាញសាព័ត៌មានថាប្រទេសនីសេគឺជាប្រទេសដៃគូមួយដែលសហរដ្ឋអាមេរិកបានឲ្យដំឡែកយ៉ាងជ្រៅជ្រៅនិងពេញចិត្តយ៉ាងខ្លាំងនឹងថាភាពជាដៃគូនោះបានផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់ប្រទេសនីសេផងដែរក្នុងដំណើរទស្សនកិច្ចកាលពីខែមីនាឆ្នាំ2023ក្នុងប្រទេសនីសេនោះរដ្ឋមន្ត្រីការបរិទេសអាមេរិកគ្រុបនេះ បានប្រកាសនូវជំនួយសេដ្ឋកិច្ចថ្មីតម្លៃ150លានដុល្លារនិងបានក៏សរសើរដល់ប្រធាននាយកប៉ៃនីសេលោកមូហាម៉េតប៊ឺសុំជាខ្លាំងក្នុងកម្មវិធីប្រជាឆັງอำเภอភេរវកម្មចំពោះសហរដ្ឋអាមេរិកអវ័យដែលបំរំខ្លាំងជាងគេក្នុងរដ្ឋប្រហាយោធានេះគឺការអូសទាញប្រទេសនីសេឆ្លែចោលទៅក្នុងក្រុមសិង្ហ ដែលមិនមែនជាក្រមសាខរបស់អាមេរិកគមត្រូសេគាដីកាបានបំបញ្ញងថាក្រៅមានអង្គររដ្ឋប្រហាយោធានេះបានតតតូចចុកជ័យស្រាប់តែមានយុវជននីសេជាច្រើនបន្ថែមគ្នាធ្វើការអបអរសាទរនឹងជ័យជម្នះនោះក្នុងរដ្ឋនេះនាមីនិងពូកេះប៊ឺនកាន់តុងជាតិរុស្ស៊ីក្រប៊ីនិងស្រីច្រៀងថាវិចណឺសេគាដីកាក្លាប់ប៊ឺនសានីតានថារដ្ឋប្រហាយោធានេះដំណឹងនឹងមានការជួយពីខាងក្រៅខ្នងដោយក្រមវិចណឺ របស់រុស្ស៊ីហើយក្រុមវេនឺរបស់រុស្ស៊ីនេះហើយគឺជាកងវាយធំបំផុតរបស់សហរដ្ឋអាមេរិកម៉េក្រុមវេនឺលោកជីហ្គីនី ព្រឹកកុសិនត្រូវបានកេរេកាថាក៏បានកសសារដល់ក្រុមធ្វើយោធារដ្ឋប្រហារក្នុងប្រទេសនីសេនោះផងដែររដ្ឋមន្ត្រីកោបរទេសអាមេរិកបានថ្លែងថាសហរដ្ឋអាមេរិកចង់ឃើញមានការធានាថាប្រទេសនីសេនឹងបន្តធ្វើជាដៃគូក្នុងកិច្ចប្រឹងប្រែងប្រឆាំងភេរវកម្មហើយមិនងាកទៅរកក្រុមតិហ៊ានស៊ីឈ្នួររូស៊ីវេកណឺសម្រាប់ដោះស្រាយកតែចំណួយសន្តិសុខដោយឆ្លប់មាននៅក្នុងប្រទេសដទៃក្នុងតំបន់អាហ្វ្រិកនោះឡើយ លោករ៉តមន្ត្រីក៏បរទេសអានតូនីបលីងខិនបាទនិយាយកាលពីខែមីនាកន្លងមកនេះថាក្រុមទីកន្លែងណាដែលក្រុមវេតណឺធ្វើដំណើរទៅគឺតែងតែមានរឿងអាក្រក់ធ្វើទៅតាមបើសិនជារដ្ឋប្រហារយោធាក្នុងប្រទេសនីហ្សេនោះមានកាលនោះដៃពីក្រុមវេតណឺផ្ុតប្រកាសមិនតាមសង្គ្រាមនឹងអាចផ្ទុះមួយបន្ទ ائم ទៀតក្នុងទ្វីបអាហ្វ្រិកបណ្ដៃឬទេ